បងប្អូនអើយអាណិតដល់កនេះបងប្អូនអើយអាណិតដល់កនេះមិនដែរមនុស្សចង់បានប្រពន្ធអើមួយទឹកឯណាធ្វើបានមិនឈឺអត់ ឆ្ងល់អាកូនហ្នឹងនេះវានៅមួយថ្ងៃតងាយវាអត់តងុយទឹកណាអាតូចអើយហើយមើលនេះអាតូចហ៎ពីថ្ងៃតអត់ងុយទឹកទៀតនេះ អើខែញ៉ាឪទៅបានប្រពន្ធនេះជាណា អញមិនតន់តែអីផងចង់បានប៉ុណ្ណាយកប៉ុណ្ណឹងធ្វើស្អី ខ្ញុំមិនញ៉ាឪ ចង់ឲ្យល្ងាឲ្យមិនទៅដល់ភួយភួយឲ្យទៅដល់4ដល់20ជាន់មកឲ្យទិញមុនអង្គផ្ទះមកកុក ចង់បានភួយសាច់ អត់មានភួយសាច់ភួយស្អីតោះទៅងុយទឹកទឹកអូនមកទៅងុយទឹក អត់ទៅទេ អញ ញ៉ា ថាឲ្យមកអញបាយលើហ្នឹង ញ៉ា អាជើងលើហ្នឹងអញមក អត់ទៅឪអត់ទេឪ មកហើយកុកថ្ងៃល្ងាមក ញ៉ា យេអានេះទៅងុយទឹកលើ2ថ្ងៃលើហើយ ឪកុំធ្វើចឹងហើយឪ អត់ធ្វើចឹងមិនឲ្យខាងងុយទឹកប៉ុន្មានថ្ងៃណា យកពុនមួយទឹកហើយ វិធីអត់ប៉ុណ្ណឹងងុយទឹកអត់កើត ឪញ៉ាណាឪ ហើយងុយហ្នឹងអញកាត់ភ្លើងហើយងុយទឹកនៅហ្នឹងហ្មងហើយងុយទឹកហើយងើមកអាំងភ្លើងហ្មងតើកុំនិយាយច្រើនងុយយប់ឡើយអញមកទៀតហើយ ញ៉ាឪ ហើយនេះបាយអញវែងឡើយងុយងុយ អូឪចេះណាឪ ហើយងុយទឹកណាគាត់ហើយងុយទឹកអញកាត់ភ្លើងហើយអានេះសាំមែនបាយហើយនឹងងុយទឹកអាមាននេះអញណាអញកាត់ភ្លើងហើយងុយទឹកទៅងុយអញថ្ងៃមិនងុយអានេះរឿងម៉ែងុយមើល ញ៉ាឪ នេះស្អីហ៎ប៉ុណ្ណឹងងុយបានហើយងុយចង់ងុយលើអញរឿងអញកាត់ភ្លើងហើយប៉ុណ្ណេះមកកុំឲ្យមិនងុយ មួយទឹកអាំងភ្លើងហើយឪ អើអាំងភ្លើងខ្លះល្ងាហ្នឹងហើយមកងាយកាត់ភ្លើងហើយផ្លត់ភ្លើងហើយអើងុយចឹងមើលភ្លើងនៅឆេះឡើងទឹកនេះខ្លាចស្អីងុយទឹកហើយល្ងាអាំងភ្លើងមកតាមលឿនភ្លើងពងឆាអឺអើងុយអាំងភ្លើងចឹងមក ញ៉ាឪ អេហើយឃើញអត់ហើយឃើញចាញ់ល្បែងបាត់អត់ ឪធ្វើម៉េចចឹង ព្រាមដាណាមកកាត់ភ្លើងលើទឹកហ្នឹងមានមនុស្សភ្លើហើយងុយទឹកទៅហើយតែអញកាត់ភ្លើងអញធ្វើល្បែងហើយងុយទឹកហ្នឹងហ៎ ឪខ្ញុំវាយឪ អើយបាយមក ឪបងប្អូនអើយអាណិតដល់កនេះបងប្អូនអើយអាណិតដល់កនេះមិនដែរមនុស្សចង់បានប្រពន្ធអើមួយទឹកឯណាធ្វើបានមិនឈឺអត់ កូនអញយកពុនធ្វើអីកូន ចង់ឲ្យបាក់សរសៃឲ្យណាជុកឡើងជុកដៃជុកជើងជុកពីខ្លួនហ្មង ហាចុកដៃចុកជើងមិនក៏កូនមិនប្រាប់ឪនេះកអីយិនសិនយ៉ាងធាល្អប្រើណាកូនកូនឯងឲ្យប៉ុនកូនឯងច្បាច់ឲ្យកុំមិនបានធូរដូចកអីយិនសិនយ៉ាងធាដែរកូនកអីយិនសិនយ៉ាងធានោះដូចកូនឈឺចុកដៃចុកជើងឈឺក្បាលវិលមុខឈឺស្លាកដៃស្លាកជើងកូនឯងបិទទៅគឺថាបានធូរហ្មងកូនឈឺស្លាកដៃស្លាកជើងគឺថាបកកែខ្លាំងមែនតើហ្មងកូនកូនឯងចុករួយកន្លែងណាកូនឯងបិទកន្លែងហ្នឹងគឺថាបានធូរហ្មង អានឹងឲ្យមែនឪ កអីយិនសិនយ៉ាងធាហ្នឹងឪប្រើជាប្រចាំហ្មងឪឈឺកន្លែងណាឪបិទកន្លែងហ្នឹងគឺថាបានធូរហ្មងជាមួយនឹងកអីយិនសិនយ៉ាងធាហ្នឹងណាកូនឯងបិទខ្នងឪទេកូននេះមិញកូនឯងដាក់ឪមិញរៀងជ្រុលទេណាកូនរៀងចុកកដែរចង់ផ្លោះកនេះ អឺស្រួលណាស់អើយកូនអើយកូនកៅអីសិនយ៉ាងធាបកែមែនតើហ្មងណែកូនឯងយកកៅអីសិនយ៉ាងធាទៅប្រើទៅកូន ខ្ញុំប្រើអស់ទិញណាណាឪ ទៅបាក់រត់ទិញឯកូនគេមានលក់គ្រប់តំណាងចែកចាយទៅទាំង25ខេត្តក្រុងហ៎ បងប្អូនគួរតែមានកៅអីយិនសិនយ៉ាងធាទុកក្នុងផ្ទះព្រួយអាចជួយបងប្អូនបានបងប្អូនដែលមានអាការៈដូចជាចុកដៃចុកជើងចុកចង្កេះចុកឆ្អឹងខ្នងកាប់សរសៃគៀបសរសៃហើមសរសៃពតសរសៃចុកសរសៃឈឺក្បាលវិលមុខបាទគ្រុនផ្ដាសាយស្រឿងសៃក្នុងខ្លួនបងប្អូនខ្ញុំសូមណែនាំបងប្អូនឲ្យប្រើជាមួយនឹងកៅអីយិនសិនយ៉ាងធាបងប្អូនអាចរកទិញបានគ្រប់ដេប៉ូតំណាងចែកចាយរបស់ក្រុមហ៊ុនកៅអីយិនសិនយ៉ាងធាបានទូទាំងប្រទេស។